ងគ្នាថ្ងៃនេះជួបមួយយើងសាជាថ្មីម្ដងទៀតហើយថ្ងៃនេះផងដែរយើងមកជួបគ្នាជាមួយនឹងអាហារពេលព្រឹកដែរថ្ងៃនេះអាហារពេលព្រឹករបស់ពួកយើងគឺបាញ់សុងហើយបាញ់សុងនេះមិនមែនខ្ញុំធ្វើខ្លួនឯងណាខ្ញុំទិញមកពីផ្សារអញ្ចឹងសម្រាប់បាញ់សុងនេះមានបាញ់សុងខុសៗគ្នាត្រូវអីសុងខុសៗគ្នាត្រូវពោះនៅនេះគាត់មានបាញ់សុងបន្លែដូចបន្លែមីកាឡាមីអីដែរណាប៉ុន្តែគាត់ដាក់អីអានេះគេហៅណាំសាយ៉ូសាយ៉ូនឹងគាត់ដាក់សាយ៉ូឲ្យយើងអ្នកខ្លះគាត់អត់ប្រើសាយ៉ូទេគាត់ប្រើសាច់ប្រើអីចឹងតែហ្នឹងណាឥឡូវកុំឲ្យខាត់ទៅលីវយើងញ៉ាំទាំងគ្នាហើយថ្ងៃនេះមិនខុសពីពេលមុនទេណាសំឡេងអាចនឹងរៀងសំឡេងគេជីកង់គេជីម៉ូតូគេបើកយន្តហោះគេជីកប៉ាល់អីចឹងណាអាហ្នឹងទៅមានច្រើនតែថ្ងៃនេះញ៉ាំបាញ់សុងម្ដងhala hala adam tae phong